បេឡាជាតិរបបសន្តិសុខសង្គមហៅកាត់ថាបសសនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីរសៀលថ្ងៃទី29ខែកញ្ញាបានទទួលវិញ្ញាបនបត្រជាអង្គភាពឆ្នើមក្នុងការអនុវត្តរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារពីសមាគមសន្តិសុខសង្គមអាស៊ានដែលហៅកាត់ថា NASA ពិធីទទួលវិញ្ញាបនបត្រនេះបានធ្វើឡើងក្រោមអធិបតីភាពអាដាមអិតសំហេញរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅទីស្តីការក្រសួងមានប្រសាសន៍នៅក្នុងពិធីនោះលោកអុកសំវិទ្យានាយកបេឡាជាតិរបបសន្តិសុខសង្គមបានលើកឡើងថានេះគឺជាលើកទី1ហើយដែលបសសបានទទួលបានវិញ្ញាបនបត្រខណៈដែលអង្គភាពទើបតែបង្កើតថ្មីបើប្រៀបធៀបជាមួយនឹងអង្គភាពសន្តិសុខសង្គមនៃបណ្ដាប្រទេសក្នុងតំបន់លោកបានបញ្ជាក់ថាបេឡាជាតិរបបសន្តិសុខសង្គមត្រូវបានចាប់ផ្ដើមអនុវត្តរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារសម្រាប់ជនទាំងឡាយដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្តីអំពីការងារកាលពីខែវិច្ឆិកាឆ្នាំ2008រហូតមកដល់ពេលនេះមានក្រុមហ៊ុនសហគ្រាសគ្រឹះស្ថានបានចុះបញ្ជីការចំនួន 7,595 សហគ្រិននិងមានកម្មករនិយោជិតសរុបជាង 1,600,000 នាក់ក្នុងរយៈពេល7ឆ្នាំមកនេះសមាជិកដែលទទួលហានិភ័យការងារគិតជាមធ្យមមានចំនួនក1កដកសញ្ញា 7% នៃសមាជិកសរុបដែលត្រូវចំណាយថវិកាប្រមាណជាង 36,647 លានរៀលលោកបានបន្ថែមថាចំណុចជាវិជ្ជមាននេះបសសបាននឹងកំពុងតែរៀបចំជាបន្តបន្ទាប់ដោយផ្នែកថែទាំសុខភាពនៅឆ្នាំ2016ជាយន្តការមួយជួយលើកកម្ពស់ដល់សុខភាពនិងប្រាក់សោធននិវត្តន៍ឆ្នាំ2017ដែលជាផ្នែកមួយដ៏សំខាន់ក្នុងការចូលរួមលើកកម្ពស់សិទ្ធិមនុស្សសម្រាប់ចាស់ជរានិងសមាជិកបសសគឺស្របទៅតាមផែនការយុទ្ធសាស្ត្ររបស់ក្រសួងនិងយុទ្ធសាស្ត្រចាក់ទៅកោនដើម្បីកំណើនការងារសមធម៌ប្រកបដោយប្រសិទ្ធភាពនៅកម្ពុជាក្នុងការនោះដែរអាដាមអិតសំហេញរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍ថាការទទួលបានវិញ្ញាបនបត្រនេះមិនត្រឹមតែបានបង្ហាញពីភាពជោគជ័យមួយនៃរបបធានាសន្តិសុខសង្គមនៅក្នុងប្រទេសកម្ពុជាប៉ុណ្ណោះទេពោលគឺវាបានធ្វើឲ្យអន្តរជាតិទទួលស្គាល់ថាកម្ពុជាបានយកចិត្តទុកដាក់ពីសន្តិសុខសវត្ថិភាពរបស់កម្មករនិយោជិតអាដាមបានបន្ថែមថារបបសន្តិសុខសង្គមមិនត្រឹមតែបានផ្ដល់សេវាបម្រើជូនកម្មករនិយោជិតជាង1,000,000នាក់ប៉ុណ្ណោះទេវាថែមទាំងបានរួមចំណែកចំពោះការផ្ដល់ទំនុកចិត្តនិងភាពកក់ក្ដៅជូនដល់កម្មករទៀតផងជ័យជំនះនេះគឺបានមកពីកិច្ចខិតខំប្រឹងប្រែងសហការគ្នារវាងមន្ត្រីពាក់ព័ន្ធទាំងអស់ជាមួយនឹងផ្នែកឯកជនហើយបើគ្មានកិច្ចសហការនេះទេយើងក៏មិនអាចទទួលបានវិញ្ញាបនបត្រថ្នាក់តំបន់នេះដែរអាដាមបានគូបញ្ជាក់ថាពីមួយឆ្នាំទៅមួយឆ្នាំប្រព័ន្ធគ្រប់គ្រងការអនុវត្តច្បាប់និងប្រព័ន្ធហិរញ្ញវត្ថុកាន់តែរឹងមាំមានតម្លាភាពនិងគណនេយ្យភាពការដោះស្រាយការឆ្លើយតបបានឆាប់រហ័សធ្វើឲ្យសកម្មភាពជំរុញការងារមានសមត្ថភាពចំពោះគ្រោះថ្នាក់ការងារវិញត្រូវបានអាដាមលើកឡើងថាមានការថយចុះច្រើនបើប្រៀបធៀបទៅនឹងឆ្នាំ2014កន្លងទៅ